ជំរាបសួរទូរទស្សន៍ស្វែងជនជាទីមេត្រីថ្ងៃនេះកម្មវិធីជំនួយខ្ញុំមានកិត្តិយសសូមធ្វើបទយកការតទៅនឹងកម្មវិធីសម្ពោធវិញម្ដងស្របពេលដែលរាជរដ្ឋាភិបាលកំពុងតែអភិវឌ្ឍស្ទើរតែគ្រប់វិស័យនោះឃើញថាវិស័យអចលនទ្រព្យក៏មានការរីកចម្រើនយ៉ាងបន្តផងដែរផ្ទះសំណង់ល្វែងទំនើបកំពុងតែចាប់ដើមនៅបណ្ដាតាមជាយក្រុងជាពិសេសជាយក្រុងបន្តតាមដងថ្ងៃនេះយើងសូមធ្វើបទយកការអំពីផ្ទះល្វែងទំនើបវីឡា TV Star ដែលបានសម្ពោធជាផ្លូវការនៅថ្ងៃនេះហើយចង់ដឹងអំពីព័ត៌មានលម្អិតយ៉ាងណាយើងនឹងស្រាប់ខ្លឹមសាររួមទាំងអស់គ្នាបាទសូមអរគុណបច្ចុប្បន្នស្របពេលដែលប្រទេសកម្ពុជាកំពុងអភិវឌ្ឍនិងរីកចម្រើនស្ទើរគ្រប់វិស័យនោះយើងសង្កេតឃើញថាវិស័យអចលនទ្រព្យមានសន្ទុះខ្លាំងក្លាគួរឲ្យចាប់អារម្មណ៍វិស័យដីធ្លីនិងសំណង់កំពុងស្ថិតនៅក្នុងស្ថានភាពមួយដ៏ល្អប្រសើរពីព្រោះមានទីតាំងភូមិសាស្ត្រមួយបានអំណោយផលហើយតម្លៃអចលនទ្រព្យឬហាងឆេងដីធ្លីត្រូវបានគេមើលឃើញថាមានតម្លៃគួរសមបើប្រៀបធៀបទៅនឹងប្រទេសជិតខាងហើយភាពរីកចម្រើននេះត្រូវបានមើលឃើញថាបរិយរដ្ឋាភិបាលចាប់ផ្ដើមអភិវឌ្ឍត្រង់កន្លែងណាកន្លែងនោះនឹងមានតម្លៃភ្លាមហើយសំណង់ក៏កើនឡើងដែរខ្ញុំយល់ថាក្នុងវិស័យអចលនទ្រព្យនឹងគឺមានការរីកចម្រើនខ្លាំងបាទហើយខ្លាំងនឹងវាមានតាមតំបន់ដែរតែខ្ញុំសង្កេតឃើញថានៅតំបន់នេះគឺរីកចម្រើនខ្លាំងជាងគេទី1គម្រោងនេះថាសាងសង់ផ្លូវធំនោះគឺដបោកន្លែងហ្នឹងបាទបុកពីផ្លូវជាតិ1ទៅផ្លូវជាតិ1បាទហើយកន្លែងនេះវាដបោកពីមុនបាំងក្នុងការអភិវឌ្ឍគឺគេចូលចិត្តបាំងហើយកន្លែងហ្នឹងវាសំណុកអភិវឌ្ឍបាទដល់ពេលអញ្ចឹងខ្ញុំគិតថាមកពីរយៈមុនមករយៈឥឡូវនេះផ្លៃខ្លាំងបើយោងទៅតាមក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងថាគម្រោងស្នើសុំអភិវឌ្ឍត្រឹមពាក់កណ្ដាលឆ្នាំនេះគឺតម្លៃទឹកប្រាក់វិនិយោគប្រហែលជា4000លានដុល្លារសហរដ្ឋអាមេរិកធៀបនឹងរយៈពេលដូចគ្នានាឆ្នាំ2016ហើយមានការកើនឡើងជាង 43% ឯណោះរហូតមកដល់ពាក់កណ្ដាលឆ្នាំ2017នេះស្របពេលដែលរដ្ឋាភិបាលមានស្ថិរភាពនយោបាយស្ថិរភាពសេដ្ឋកិច្ចនិងសង្គមតំបន់ជាយក្រុងជាច្រើនកំពុងអភិវឌ្ឍជាពិសេសសំណង់ផ្ទះល្វែងទំនើបតែម្ដងពាក់ព័ន្ធកត្តាដែលធ្វើឲ្យមានការរីករលាស់លើវិស័យចំណវត្ថុរហូតដល់គេហៅថាមើលឃើញដល់រហូតដល់ 80% ថាផ្នែកអចលវត្ថុនេះ involve ជាមួយនឹងការរីចម្រើនរបស់ប្រទេសកម្ពុជាយើងនឹងគឺយើងពឹងលើកត្តា3ទី1ហៅស3គឺថាស្ថិរភាពនយោបាយស្ថិរភាពសេដ្ឋកិច្ចនិងស្ថិរភាពសង្គមកត្តា3នេះហើយដែលជំរុញឲ្យមានកំណើនយ៉ាងគំហុកពាក់ព័ន្ធទៅនឹងវិស័យចំណវត្ថុកម្ពុជាហើយដូចជាសេដ្ឋកិច្ចកម្ពុជាផងដែររចនាបថភាពច្នៃប្រឌិតនៃសំណង់ផ្ទះល្វែងវិឡាផ្សេងៗគ្នារបស់ក្រុមហ៊ុនអចលនទ្រព្យជាច្រើនកំពុងតែបង្ហាញតាមតំបន់អភិវឌ្ឍន៍នីមួយៗដើម្បីទាក់ទាញអតិថិជនរបស់ខ្លួនដោយឡែកក្រុមហ៊ុនផ្ទះល្វែងទំនើប TV Star បាននឹងកំពុងបោះទុនវិនិយោគសាងសង់ផ្ទះម៉ូដវិឡាទំនើបដែលមានការរៀបចំ design និង decor ជាម៉ូដវិឡាសម័យទំនើបដែលមិនធ្លាប់មាននៅកម្ពុជាហើយបានរៀបចំសម្ពោធនិងដាក់លក់នៅក្នុងតម្លៃទាបជាងទីផ្សារពី10ទៅ 30% ផ្ទះល្វែងម៉ូដវីឡាទំនើប TV Star នេះស្ថិតនៅជាប់ផ្លូវជាតិក្នុងតំបន់ទីប្រជុំជនមានចម្ងាយតែ30ម៉ែត្រតែប៉ុណ្ណោះពីផ្សារទួលពងរកខណ្ឌដង្កោរាជធានីភ្នំពេញនឹងគុណភាពសំណង់របស់យើងខ្ញុំនៅទីនេះគឺមានន័យថាយើងប្រើសម្ភារៈសំណង់ដែលមានគុណភាពខ្ពស់ហើយខ្ញុំលើកឧទាហរណ៍ទាក់ទងទៅនឹងប្លង់សេ
ឡង់សេបេតុងគឺយើងចាក់មួយទឹកពេញតែម្ដងមួយទឹកពេញអម្រាស់មួយទឹកពេញចំពោះតាតងខ្សែដែកយើងប្រើខ្សែដែកប្រភេទ VSD 309ដែលប្រភេទដែកល្អបំផុតនៅស្រុកខ្មែរហ្មងដែរហើយចំពោះតាតងទៅនឹងធាឈើយើងប្រើធាឈើដែលស្លឹកមកផ្ទាំងមកផ្ទាំងហ្មងគឺមានន័យថាធ្វើជាធាឈើលំដាប់ផ្ទះវីឡាលំដាប់ផ្ទះវីឡាចំពោះតាតងទៅនឹងការ៉ូការ៉ូបន្ទប់ទឹកគឺយើងប្រើការ៉ូស្ងួតតែលើដែលมันកាន់ស្លាហើយឲ្យมันរអិលអ្វីដែលកាន់តែពិសេសជាងគេនោះតកតងទៅនឹងគុណភាពតកតងទៅនឹងឆ្នាំលៀបដោយសារខ្ញុំផ្ទាល់មានជំនាញឆ្នាំលៀបផ្ទាល់តែម្ដងអញ្ចឹងមានន័យថាឆ្នាំលៀបខ្ញុំប្រើឆ្នាំលៀបដែលមានគុណភាពខ្ពស់គឺឆ្នាំលៀបម៉ាកចូលតានដែលល្បីជាងគេនៅកម្ពុជាជាពិសេសឆ្នាំលៀបនោះជាលក្ខណៈ globalization គឺឆ្នាំលៀបគឺលក្ខណៈស្ដង់ដារអន្តរជាតិដែលល្បីល្បីជាង150ប្រទេសនៅលើពិភពលោកហើយអ្វីដែលកាន់តែពិសេសថែមទៀតនោះគឺមានន័យថាឆ្នាំលៀបនឹងមានចេញលិខិតធានារហូតដល់5ឆ្នាំដើម្បីបញ្ជាក់គុណភាពរបស់ឆ្នាំលៀបនៅក្នុងពិធីសម្ពោធថ្មីថ្មីនេះលោកអគ្គនាយកនៃក្រុមហ៊ុនផ្ទះល្វែងម៉ូតវីឡាទំនើបបានប្រាប់អ្នករាយការណ៍ព័ត៌មានខេម TV ដោយលើកឡើងពីសេវានិងការផ្ដល់ជូនតម្លៃពិសេសសម្រាប់អតិថិជនយ៉ាងដូចនេះថាក្នុងឱកាសសម្ពោធផ្ទះល្វែងវីឡាទំនើប TV Star របស់ខ្ញុំបាទគឺមានការផ្ដល់រង្វាន់ជូនពិសេសនៅរង្វាន់យកពិសេសគឺរហូតដល់ 76,000 ដុល្លារពី 7,000 ដុល្លារដល់ 60,000 ដុល្លារអញ្ចឹងបងប្អូនដែលបាទគឺជាការលក់បញ្ចុះតម្លៃពិសេសគឺបងប្អូនដែលចាប់អារម្មណ៍អាចមកទិញផ្ទះល្វែងវីឡាទំនើប TV Star យើងខ្ញុំដោយមានការបញ្ចុះតម្លៃពិសេសពី2,000 ដុល្លាររហូតដល់ 60,000 ដុល្លារហើយបងប្អូនដែលចាប់អារម្មណ៍អាចតាក់ទងមកក្រុមការងារខ្ញុំបាទនៅលេខទូរស័ព្ទ098 801 008បាទសូមអរគុណអរគុណលោកលោកស្រីទាំងអស់ដែលបានតាមពីមកយកការតោះមកហើយសង្ឃឹមថាបទយកការទៅដល់ថ្ងៃពីរនៅគណៈពេលនេះគឺបានដល់ជាតិដល់ទីបញ្ចប់អរគុណលោកលោកស្រីទាំងអស់ដែលបានតាមដានរាល់កម្មវិធីជំនួយខ្ញុំបាទនៅពេលនេះខ្ញុំបាទជាអ្នកស្រាវជ្រាវនៅកម្មវិធី My Peace របស់ក្រុមមូស្លីមសូមអរគុណសូមជម្រាបលា